បាទសួស្តីអ្នកនរទាំងគ្នាជួបគ្នាសារជាថ្មីជាមួយរៀនកុំព្យូទ័រ101ថ្ងៃនេះខ្ញុំសូមបង្ហាញ keyboard shortcut ចំនួន7ដែលអ្នកគួរតែដឹងឬក៏គួរតែចេះនៅក្នុងកម្មវិធី Microsoft Word អញ្ចឹងកន្លងមកអ្នកប្រហែលជាធ្លាប់ចេះប្រើ keyboard shortcut មួយចំនួនហើយអញ្ចឹងនៅទីនេះខ្ញុំសូមបង្ហាញ keyboard shortcut ដែលមានប្រយោជន៍សម្រាប់ធ្វើឲ្យការងាររបស់អ្នកកាន់តែងាយស្រួលឬក៏លឿនជាងមុនអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាអូខេឥឡូវខ្ញុំបានបើកកម្មវិធី Microsoft Word ហើយអូខេ Keyboard shortcut ទី1គឺ Open អញ្ចឹងមានន័យថា Open Document អញ្ចឹងជាទូទៅអ្នកចូលតែចូលទៅកាន់ File អ្នកចុច Open ដើម្បីធ្វើបើកការបើក Document តែនៅទីនេះដើម្បីបើក Document អ្នកត្រូវចុចបើក Document ថ្មីមួយទៀតអ្នកត្រូវចុច Ctrl O អ្នកទាំងអស់គ្នាចុច Ctrl O ទៅអញ្ចឹងនៅពេលហ្នឹងអ្នកអាចធ្វើការបើក Word Document របស់អ្នកទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងអ្នកអាចធ្វើការជ្រើសរើសទីតាំង File Word ដែលអ្នកទាំងអស់គ្នាបានធ្លាប់ធ្វើការជាមួយវាទូត្របាន save អញ្ចឹងនេះអាចធ្វើការបើកបន្ថែមអញ្ចឹងនៅទីនឹងគឺខ្ញុំមានអូបែរខ្ញុំបើក file ដែរបន្តិច16អញ្ចឹងខ្ញុំ control O ដើម្បីធ្វើការបើកអូខេអញ្ចឹងខ្ញុំបាន document 2នៅទីនេះនេះឃើញមាន document 2អញ្ចឹងដើម្បីបើក document គឺយើងចុច control o shortcut វាអូខេហើយដើម្បីបង្កើតនៅ document ថ្មីមួយឬក៏យើងហៅថា blank document គឺយើងចុច control n អញ្ចឹង key ទី2គឺ control n អញ្ចឹងនៅពេលនេះខ្ញុំបាន document ថ្មីមួយនៅទីនេះគឺ document 1អូខេអញ្ចឹងយើងចុច control n អញ្ចឹងខ្ញុំបានWord document មួយទៀតនៅកន្លងមកចូលទៅកាន់ file ហើយយើងយក new អញ្ចឹងយើងអត់ចាំបាច់យក file new ទេអូខេចំណុចអទី3គឺ save គឺយើងចុច control control s អញ្ចឹងឧទាហរណ៍នេះបានធ្វើការហូរហែមកអ្នកចុច control sវានឹងធ្វើការ save នៅទីនេះវានឹងធ្វើការបង្ហាញការ save document បន្ថែមទៀតខ្ញុំចុច control s អញ្ចឹងវា load នៅការ save នៅទីនេះអញ្ចឹងពេលខ្លះ document អ្នកទាំងអស់គ្នាមានចំនួន page តិចឬក៏អីវាលឿនមែនទេនៅទីនេះអ្នកអត់ឃើញទេឧទាហរណ៍យើង control n ដើម្បីបង្កើត document ថ្មីអញ្ចឹងខ្ញុំ save new document អញ្ចឹងទៅចំណុចទីនេះ person បើអ្នកចុច control s ឬក៏អ្នកចុច shortcut នៅទីនេះ shortcut វាគឺត្រូវ control s ចំណុចពេលហ្នឹងគឺវាឲ្យយើងធ្វើការជ្រើសទីតាំងដើម្បីធ្វើការ save ទុកអានេះចំពោះ document ថ្មីចំណការណា document ចាស់គឺអត់វាអត់សួរទេមិនធរនៅទីនេះចុច save គឺវាសួរតែម្ដងអូខេចំណុចឯមួយទៀតគឺធ្វើការ print អញ្ចឹង shortcut ទី4គឺយើងធ្វើការ print ឬក៏យើងហៅថា print preview នៅទីនោះពេលខ្លះអ្នកធ្វើការ print preview អញ្ចឹងយើងត្រូវចុច key អីគេទៅធ្វើ word document នេះអញ្ចឹងចុច control p អញ្ចឹងវានឹងចេញ print preview មកតែម្ដងអូខេចឹងអ្នកអាចធ្វើការទៅកាន់ next page next page បន្តទៀតហើយអ្នកអាចធ្វើការ zoom វាបានដែរដើម្បីធ្វើកាន់តែងាយស្រួលមើលអូខេចឹងយើងចុច control p ណាដើម្បីធ្វើការ print preview ឬក៏ធ្វើការ print ច
Control W Microsoft Word Microsoft Word ឬក៏នៅក្នុងកម្មវិធីផ្សេងៗ F1 តែត្រូវបានប្រើពេលខ្លះអ្នកទាំងអស់គ្នាចង់បានអ្វីបន្ថែមឬក៏មានជាសំណួរឬក៏មានជាអីដែលត្រូវការជំនួយពី online អ្នកចុច F1 ខ្ញុំចុច F1 នៅលើ keyboard ខ្ញុំកាលណាអ្នកចុច F1 នៅលើ keyboard គឺវាជួបផ្ទាំង help អញ្ចឹងនៅទីនេះ ដើម្បីធ្វើការសិក្សាបន្ថែមពីកម្មវិធី Word នឹងតែម្ដងបាទសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយនឹងអ្នកទាំងអស់គ្នាសាកប្រើឬក៏ធ្វើការតេស្តនៅ shortcut ទាំងប្រាំពីរគឺទី 1យើងចុច Ctrl+O ដើម្បីធ្វើការបើកដុកឈីមិនទី 2 យើងបើកដុកឈីមិនថ្មី នៅក្នុង Word នឹងយើងចុច Ctrl+N ទី 3 ធ្វើការ save document យើងចុច Ctrl+S ធ្វើការ print ឬក៏ print preview យើងចុច Ctrl+P ធ្វើការ bud Word document ណាមួយយើង Ctrl+W ហើយទី 6 ធ្វើការ bud កម្មវិធី Word setting នឹង Ctrl+W ដែរគឺយើងចុច Alt+4 អានឹង close Word document តែម្ដងហើយនឹងចុងក្រោយគឺ help នឹងបាទ ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់មើលវីដេអូបន្ថែមអាចធ្វើការចូលទៅកាន់ Channel ឬក៏នៅក្នុងវីដេអូ Description ខ្ញុំបានដាក់បញ្ចូលនៅ Playlist
នៅក្នុងកម្មវិធី Microsoft Word, Excel, PowerPoint ជាមួយនឹងកុំព្យូទ័រធីបន្តិចមួយចំនួនហើយ complete ជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីរៀនកុំព្យូទ័រ101បាទអរគុណច្រើន